ាស្រុកមង្គលបុរីបង្ក្រាបបាននៅខេត្តបាត់ដំបងរឿងនេះបាទការចេញស្ទាក់បង្ក្រាបចាប់ខ្លួនជនខាត់ខ្លួនជាបន្តបន្ទាប់និងដកហូតបានស្នាមយានមួយចំនួនគណៈពួកគេកំពុងធ្វើសកម្មភាពប្រព្រឹត្តបទល្មើសគ្រឿងញៀនខុសច្បាប់ចំណែកម្ចាស់មាមេគ្រប់គ្រងគ្រឿងញៀននៅពីក្រោយខ្នងសមត្ថកិច្ចមិនទាន់ចាប់ខាត់ខ្លួនបាននៅឡើយទេសមត្ថកិច្ចកំពុងតែតាមដានស្រាវជ្រាវដើម្បីឈានទៅរកការបង្ក្រាបជាបន្តទៀតបាទសមត្ថកិច្ចចាប់ខ្លួនជនសង្ស័យធ្វើឡើងការពីវេលាម៉ោង 2:50 នាទីរសៀលថ្ងៃទី10ខែកុម្ភៈឆ្នាំ2015នៅចំណុចវត្តភ្នំតូចស្ថិតនៅក្នុងភូមិភ្នំតូចឃុំភ្នំតូចស្រុកមង្គលបរិខេត្តបន្ទាយមានជ័យជនសង្ស័យរួមនឹងវត្ថុតាងឆ្នាំញៀនបានបន្ទាប់ពីត្រូវបានសមត្ថកិច្ចចាប់ខ្លួនទៅអធិការដ្ឋាននគរបាលស្រុកមង្គលបរិដើម្បីសាកសួរនិងចាត់ការតាមនីតិវិធីជនសង្ស័យទាំង4នាក់មានឈ្មោះមួយសេងភ័ណ្ឌហៅកុភេប្រុសអាយុ30ឆ្នាំមុខរបរលក់ត្រីនិងលក់ឆ្នាំញៀនខុសច្បាប់ទី2ឈ្មោះសុផិនពេលប្រុសអាយុ28ឆ្នាំគ្មានមុខរបរពិតប្រាកដជាអ្នកប្រើប្រាស់គ្រឿងញៀន3ឈ្មោះអោកវណ្ណាពេលប្រុសអាយុ28ឆ្នាំគ្មានមុខរបរពិតប្រាកដជាអ្នកប្រើប្រាស់គ្រឿងញៀនអ្នកទាំង3នាក់នេះបច្ចុប្បន្ននៅក្នុងភូមិតូចជើងឃុំភ្នំតូចស្រុកមង្គលបុរីនិងទី4ឈ្មោះហ៊ុនភក្តីពេលប្រុសអាយុ25ឆ្នាំគ្មានមុខរបរពិតប្រាកដជាអ្នកប្រើប្រាស់គ្រឿងញៀនបច្ចុប្បន្ននៅក្នុងភូមិបឹងរាំងឃុំភ្នំតូចស្រុកមង្គលបុរីវត្ថុតាងរួមនឹងគ្រឿងញៀនសមត្ថកិច្ចដកអូតបានគឺមានថ្នាំអំហ្វេតាមីនទឹកកកចំនួន17កូនថងស្មើនឹង 4.6 ក្រាមថ្នាំញៀនអំហ្វេតាមីន YWY ចំនួន12គ្រាប់ម៉ូតូ2គ្រឿងនិងទូរស័ព្ទ3គ្រឿងបច្ចុប្បន្នជនសង្ស័យនិងវត្ថុតាងត្រូវបាននគរបាលស្គាល់សំណុំរឿងបញ្ជូនទៅតុលាការចាត់ការតាមទៅច្បាប់បាននេះគឺករណីនៃការបង្ក្រាបអ្នកចែកចាយនិងប្រព្រឹត្តគ្រឿងញៀននៅស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យចាអរគុណយកករណីមួយទៀត